លោកស្រីនិងកញ្ញាដែលកំពុងតាមដានកម្មវិធីព័ត៌មានអប្សរណេតបេក្ខជននាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាបណ្ឌិតហ៊ុនម៉ាណែតបានថ្លែងវិដំឡៃខ្ពស់ចំពោះគម្រោងវីរៈភាពយុវជនចំនួនមុននិងបានសន្យារៀនសូត្រនៅគម្រោងបន្សល់ទុកនៅលក្ខណៈសម្បត្តិ៣យ៉ាងដល់អ្នកចំនួនក្រោយតើគម្រោងវីរៈភាពទាំង៣បន្សល់ទុកដោយយុវជនចំនួនមុនមានអ្វីខ្លះសូមទេសនានៅសេចក្តីរាយការណ៍ បណ្ឌិតហ៊ុនម៉ាណែតបានថ្លែងវិដំឡៃខ្ពស់ចំពោះគម្រោងវីរៈភាពយុវជនចំនួនមុននិងបានសន្យារៀនសូត្រនៅគម្រោងបន្សល់ទុកនៅលក្ខណៈសម្បត្តិ៣យ៉ាងប្រសាសន៍បង្ហាញការចងចាំនៅគម្រោងលក្ខណៈសម្បត្តិទាំង៣យ៉ាងបានធ្វើឡើងនៅក្នុងពិធីសម្ដែងសម្ណាជាមួយសកម្មជនយុវជនផែនសហគ្រិនវ័យក្មេងនៃក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជារាជភ្នំពេញនាវិមាន៧មករាកាលពីថ្ងៃទី២៨ខែឧសភាឆ្នាំ២០២៣ អនាគតនាយករដ្ឋមន្ត្រីរបស់បេក្ខជនគណៈបកប្រជាជនកម្ពុជាបានថ្លែងលក្ខណៈសម្បត្តិ៣យ៉ាងរបស់យុវជនចំនួនមុនគឺទី១ក្តីសង្ឃឹមគឺមិនអង្គុយបនព្រះដោយរងចាំសេចក្តីស្លាប់ពីរបបប៉ុលពតឡើយទី២មានការតស៊ូជំនះរាល់ឧបសគ្គដើម្បីបុព្វហេតុជាតិនិងប្រជាជននិងទី៣មានចក្ខុវិស័យដឹកនាំច្បាស់លាស់ក្នុងការរំដោះប្រទេសជាតិ ស្ដារកសាងជាតិការពីជាតិនិងអភិវឌ្ឍជាតិកម្ពុជាបើគ្មានការលះបង់និងការប្រថុយជីវិតរបស់ថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាដែលបានរត់ចូលតស៊ូក្នុងព្រៃការពីជំនាន់អតីតកាលនោះទេម្លេះភាពសុខសាន្តរបស់ជាតិនិងការរីកចម្រើនមិនមានលក្ខណៈដោយបច្ចុប្បន្ននេះឡើយបណ្ឌិតហ៊ុនម៉ាណែតបានថ្លែងថា ឱកាសរបស់យុវជនបច្ចុប្បន្នដែលកំពុងរស់នៅក្នុងសេចក្តីសុខនិងទទួលបានការសិក្សារៀនសូត្រនេះគឺដោយសារភាពលះបង់និងវីរៈភាពរបស់យុវជនចំនួនមុនដែលពេលនេះគឺជាអ្នកដឹកនាំកិច្ចចង្កូតរបស់រាជរដ្ឋាភិបាលបច្ចុប្បន្នបណ្ឌិតហ៊ុនម៉ាណែតបានថ្លែងថាក្នុងនាមជាយុវជនដែលកំពុងរស់នៅក្នុងសម័យដែលចុះសន្តិភាពយើងទាំងអស់គ្នា ចាំបាច់ត្រូវមើលគំរូវីរៈភាពរបស់យុវជនចំនួនមុនដោយផ្សារភ្ជាប់និងតថភាពបច្ចុប្បន្ននិងគោលដៅទៅអនាគតនិងមិនបំភ្លេចសោះឡើយនៅអតីតកាលដ៏សែនជូរចត់វេទនាដោយសារសង្គ្រាមនិងជំនួសបែកបាក់លោកបានថ្លែងនៅចំពោះមុខអ្នកចូលរួមទាំងឡាយក្នុងពេលនោះទៀតថាយើងទាំងអស់គ្នាចងចាំជានិច្ចនូវគុណបំណាច់នៃពលិកម្មដ៏ធំធេងរបស់យុវជនចំនួនមុន ហើយបដិញ្ញាបន្តស្មារតីនិងសកម្មភាពដល់ពិសិដ្ឋនេះជារៀងដរាមលោកបានបន្តថាក្នុងនាមថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានិងក្រុមការងារយុវជនគណៈបកថ្នាក់កណ្ដាលសូមថ្លែងអំណរគុណដល់សមាជិកសហគ្រិនវ័យក្មេងទាំងអស់ដែលបានសម្រេចចិត្តចូលរួមជាភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាដោយសុឆន្ទៈនិងភ្ជាប់ជាមួយនឹងការអាណិតស្រឡាញ់និងជឿជាក់ លើថ្នាក់ដឹកនាំនិងគណៈបកដើម្បីបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់ការអភិវឌ្ឍនិងវិបុលភាព